ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តលេង Facebook ថ្ងៃនេះនាងខ្ញុំមានរឿងខ្លះៗដែលតាក់ទងនឹងនាងធីសវណ្ណថាដែលកាលពីម្សិលមិញហ្នឹងនាងខ្ញុំបានឃើញវីដេអូនាងធីសវណ្ណថាហ្នឹងគាត់បង្ហោះគាត់ថាបងប្អូនជួយគិតពិចារណាមើលរឿងនាងទៅព្រំដែននាងអីណាមិនបន្ថយជីវិតចឹងចឹងណាហើយខ្ញុំក៏កាត់បានពាក្យសម្ដីរបស់នាងហ្នឹងខ្ញុំយកមកសរសេរដើម្បីបកស្រាយជូនបងប្អូនជនរួមជាតិខ្មែរស្ដាប់ទាំងអស់គ្នាដែលមិនទាន់ដឹងពីសារធាតុរបស់នាងរឿងទៅព្រំដែនទៅព្រំដែនមិនមែនទៅតានាងទេណានាងធីសវណ្ណថាកុំភ្លេចថាត្រូវចាំមានខ្ញុំដែរមានបងប្អូនជនរួមជាតិខ្មែរអ្នកស្នាជាតិយុវជនមួយចំនួនគាត់បានទៅទីនោះដូចគ្នាមិនមែនមានតែក្បាលនាងមួយទេខ្ញុំចង់ប្រាប់នាងអញ្ចឹងហើយមួយទៀតរឿងទៅព្រំដែនហ្នឹងនាងចាំបានទេនាងថិតនាងទៅទៅលក្ខណៈម៉េចទៅលក្ខណៈនាងទៅហ្នឹងគឺទៅលក្ខណៈធ្វើខ្លួនបង្ហោះតាម Facebook នាងមិនបានទៅចេញសកម្មភាពអ្វីមួយទេគឺនាងអត់បានបញ្ចេញទេគឺនាងបញ្ចេញតែមុខកាមេរ៉ាទេគឺមុខ Facebook ទេតែដល់ពេលចាំបានឯងនាងធីសវណ្ណថាឲ្យតែពេលនាងទៅណាក៏ដោយទៅបាតកម្មទៅណាក៏ដោយគឺនាងតែងតែឈរនៅមុខកាមេរ៉ាជានិច្ចលក្ខណៈចង់ល្បីតែម្ដងជាពិសេសបងប្អូនភ្លេច style ទេ style copy ពីខ្ញុំទេមិន style ធម្មតា copy ពីខ្ញុំតាំងពីខ្ញុំធ្វើវីដេអូដំបូងនៅក្នុងស្រុកខ្មែរគឺមានតែខ្ញុំទេខ្ញុំអត់ចង់និយាយអួតរឿងអីទាំងអស់ប៉ុន្តែខ្ញុំចង់ប្រាប់ថាជួយ like ជួយ share ជួយ like ជួយ share ឲ្យតែពេលទៅណាក៏ដោយគឺជួយ like ជួយ share ហើយពេលទៅព្រំដែនហ្នឹងណាគឺទៅគឺសកម្មភាពគឺគាត់ធ្វើតែមុខកាមេរ៉ាទេគឺក្រៅកាមេរ៉ាគាត់ឡើងឡានបាត់ហើយអាហ្នឹងមួយទី2ធ្វើបាតកម្មថតឲ្យឡើងឡានអូខេបាតកម្មផ្សេងផ្សេងក៏ដោយគ្មានធីសវណ្ណថាណាមកក្តៅមុខមកជាប់មុខមកហត់មកខ្មៅសាច់អីអីបងប្អូនគូគិតមើលកាលពីកន្លងមកពីដើមឡើយនេះថាតើអ្នកណាអ្នកតស៊ូពិតប្រាកដបងប្អូនគួរតែគិតមើលខ្លួនឯងមិនចាំបាច់អ្នកណាគេនិយាយទេហើយបងប្អូនគួរគិតថាអ្នកណាដែលតស៊ូពិតប្រាកដអ្នកណាដែលធ្វើពិតប្រាកដមិនមែនថតហើយឡើងឡានទេណាអាហ្នឹងមិនមែនជា style របស់បងប្អូនអ្នកសារជាតិមួយចំនួនគាត់ធ្វើតែមាននាងធីសវណ្ណថាហ្នឹងដែលនាងធ្វើអាហ្នឹងទី3បាតកម្មត្រូវហើយរឿងបាតកម្មនេះប៉ូលីសអត់ហ៊ានប៉ះពាល់នាងទេតែសម្រាប់យុវជនដទៃទៀតអ្នកស្នាជាតិមួយចំនួនទៀតហេតុអីក៏ត្រូវញឹកមកជាពិសេសគឺខ្ញុំហ្មងបែកក្បាលតញយត្រូវគេវាយទាត់ធាក់ទាត់ដូចឆ្កែអញ្ចឹងតញយអាហ្នឹងរឿងធម្មតាយើងគិតមើលទៅបើអត់មានខ្នងអីហើយរឿងពេលបាត់ទូរស័ព្ទបាត់ទូរស័ព្ទហ្នឹងនាងថានាងបាត់ទូរស័ព្ទហ្នឹងនៅក្នុងឡានក្រុងមិនដឹងឡានក្រុងមិនដឹងអីណានាងខ្ញុំអត់បានចាប់អារម្មណ៍ទេពីព្រោះវាភ្លេចដែរវាយូរឆ្នាំហើយប្រហែល2ឆ្នាំហើយនាងបានខ្ចី iPad របស់ខ្ញុំ iPad របស់ខ្ញុំហ្នឹងគឺនាងបានខ្ចីយកទៅ log out ចូល account Facebook របស់នាងហ្នឹងហើយបន្ទាប់មកនាងក៏ភ្លេច log out ចេញ log in ចូលប៉ុន្តែភ្លេច log out ចេញដល់ពេលខ្ញុំក៏ចង់ដឹងដែរធម្មតាមានគេចចាមអារាមនិយាយពីនាងថានាងហ្នឹងចូលចិត្តមិនចូលចិត្តទេនាងនឹងជាកិញ្ចរបស់គណៈបកប្រជាជនបានមកបង្កប់នៅក្នុងជួរគណៈបកសង្គ្រោះជាតិដើម្បីស៊ើបអង្កេតចឹងចឹងណាតែខ្ញុំអត់បានគិតអីវែងឆ្ងាយបងប្អូនឃើញបើខ្ញុំបានគិតវែងឆ្ងាយខ្ញុំបង្ហោះពិធីសវណ្ណថានិយាយពីពិធីសវណ្ណថាព្រោះបាត់តាំងពីយូរណាស់មកហើយប៉ុន្តែខ្ញុំអត់ទេខ្ញុំនៅតែຕົកក្នុងចិត្តបន្ទាប់មកនេះខ្ញុំបានឆែកនៅមើលក្នុង account របស់នាងធីសវណ្ណថានាងធីសវណ្ណថាកាន់ page ជាចម្រើនដែលជាមន្ត្រីគណៈបកប្រជាជនកម្ពុជាបងប្អូនគូគិតមើលថាតើនេះគឺជាសវណ្ណនេះគឺសវណ្ណថាគាត់កាន់ខាងគណៈបកសង្គ្រោះជាតិឬក៏យ៉ាងម៉េចហើយ page ដែល sponsor រាល់ថ្ងៃហ្នឹងគឺមិនមែនធីសវណ្ណថាអ្នកកាន់ទេកាលពី account មុនធីសវណ្ណថាបានកាន់ page ធីសវណ្ណថា sponsor រាល់ថ្ងៃគឺអត់មានទេហើយរឿងប្រគុណ3000ដុល្លារនេះអារ៉ែងមិនចាំបាច់ខ្ញុំនិយាយទេគឺសមាគមនៅអារ៉ែងហ្នឹងគេអ្នកនិយាយផ្ទាល់គេបង្ហោះវីដេអូឡើងល្បីល្បាញពេញហ្នឹងឯងនៅខ្លួននៅគិតថាខ្លួនឯងបកស្រាយមិនទៀតបងប្អូនគិតមើលណាប្រគុណសវណ្ណថាគាត់និយាយថាធ្វើស្អីដងទឹកប្រមាណដងទឹកប្រមាណប្រគុណប្រមាណប៉ុន្តែសរុបសាច់ការគឺចង់និយាយថាប្រគុណហ្នឹងមានតែមួយទេខ្ញុំបានឃើញវីដេអូឃើញរូបថតដែលបងប្អូនអ្នកនៅកន្លែងគេថតមកដែរខ្ញុំបានឃើញតែមួយទេហើយប៉ាំងអាស័យវាមិនដែលធ្វើប្រព័ន្ធហ្នឹងអស់3000ដុល្លារដូចបោកបងប្អូនខ្មែរជ្រុលពេកណាទី6អូខេខ្ញុំនិយាយថាដូចនិយាយពីដើមអញ្ចឹងគឺធ្វើអីក៏ដោយជួយចិត្តតែធ្វើនៅក្នុង Facebook តាគេពេលក្រៅ Facebook គឺនាងធីសវណ្ណថាអត់ឃើញទេហើយមួយទៀតបើនាងធីសវណ្ណថាពិតជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិពិតជាអ្នកស្នេហាជាតិមែននាងធីសវណ្ណថាគួរតែអត់អោនរឿងប៉ុណ្ណឹងធម្មតាលោកពូកឹមសុខាចាស់ជាងឲ្យនាងឯងទៀតគាត់មានសិទ្ធឬក៏មិនបាច់ក៏បានដែរចង់និយាយថាខ្ញុំមិនគាំទ្រគាត់និយាយដើមពីអ្នកដទៃទេប៉ុន្តែគាត់ចង់និយាយថាសន្តានរបស់ខ្មែរយើងមួយចំនួន ម្នាក់ណាដែលមិនចេះនិយាយដើមអ្នកដតីហើយម្នាក់ណាដែលមិនចេះនិយាយពីអ្នកដតីសូម្បីតែនឹងឯងក៏ចេះនិយាយពីអ្នកដតីដែរនាងឯងត្រូវចាំណាសូម្បីតែប៉ានឹងឯងក៏ចេះនិយាយដើមនឹងឯងមកប្រាប់គេដែរហើយអញ្ចឹងនាងឯងគួរគិតមើលអញ្ចឹងនាងឯងប្តឹងប៉ានឹងឯងដែរទៅហើយខ្ញុំចង់ប្រាប់នាងឯងយ៉ាងម៉េចក៏ដោយនាងឯងមិនគួរហៅលោកពូកឹមសុខាដែលជាអនុប្រធានថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហ្នឹងហៅគេជន់ថោកទាបទេនាងឯងគួរគិតមើលនាងឯងអាយុប្រហែលប្រហែលឆ្នាំ20ឆ្នាំឆ្នាំហ្នឹងហើយធ្វើអីក៏ដោយអត់ចេះគោរពអ្នកដតីទេហើយចុះឲ្យគេគោរពនាងឯងមិននាងឯងចេះជេរគេជន់ថោកទាបហើយចុះមិនឲ្យគេបងប្អូនខ្មែរជេរនាងឯងអាយ៉ាស់និយាយមិនកើតគេថាពាក្យចាស់លោកពោថាកំពុតប្រឡៅកុំបណ្ដៅស្រីខូចអញ្ចឹងនាងឯងគួរគិតមើលពាក្យហ្នឹងវាមានន័យខ្លឹមសារច្រើនណាអញ្ចឹងនាងឯងគួរគិតបើនាងឯងជាបងក្បជាអ្នកស្នេហាជាតិជនរួមជាតិស្រឡាញ់ខ្មែរមែននាងឯងមិនគួរបកក្បាលមកខាងគណៈបក្សសង្គ្រោះជាតិហ្នឹងឯងអរគុណបងប្អូនជួយ share ឲ្យនាងធីសវណ្ណថាវាមើលផងបងប្អូនត្រូវចាំណាកំពុតប្រឡៅកុំប្រដៅស្រីខូច